ចេះតែពីក្បាច់នេះក្បាលពោះដឹងតែរៀបស្មើស្អាតត្មងចាថ្ងៃនេះគឺយើងយកក្បាលពោះដោយបាល់អញ្ចឹងជំហានទី1ទាំងអស់គ្នាធ្វើភ្លេងពេញពាក់កណ្ដាលចេះសិនណាចាពាក់កណ្ដាលបែបនេះបន្ទាប់ពីធ្វើនឹងហើយចាំទៅក្បាច់ទី2ចាហើយក្បាច់ទី2នេះគឺយើងពវល់ឆ្វេងស្ដាំយកក្បាលពោះចំហៀងបានទាំងគូតបានទាំងក្បាលពោះចំហៀងបានទាំងផ្លូវហាប់ណែនចាបញ្ជាក់ណាស្មាទាំងអស់គ្នាអត់មានទៅជាមួយគូតទេពវល់បែបណាលុកក្បាលពោះឲ្យជាប់ចាក់សោក្បាលពោះឲ្យជាប់ផ្លូវតឹងក្បាលពោះតឹងនិយាយទៅយើងប្រើតែក្បាលពោះឯណាដៃក៏អត់ធ្ងន់ជើងក៏អត់ធ្ងន់ចាធ្វើតែ50បានហើយបើសិនទាំងអស់គ្នាធ្វើទី1បាននេះផ្លេងប៉ុណ្ណេះមកបានហើយ50ចាហើយបន្ទាប់មកចាំធ្វើទី2អញ្ចឹងធ្វើមួយណាក៏បានដែរជាជំរឿរបស់ទាំងអស់គ្នាប៉ុន្តែបើសិនជាអាទី1មិនទាន់ហាត់ត្រូវទេណាកុំទាន់អាធ្វើអាទី2និយាយហើយណាព្រោះធ្វើក៏ទាំងអស់គ្នារោដៃឈឺស្មាដែរចាបាយជួបគ្នាវីដេអូក្រោយកុំភ្លេចណា50 50ចារៀ